ើយើងតាំងអ្នកមក3ចប់ហើយឥឡូវចាប់ដំសូត្របល័យថាការពារខ្លួនការពារបង្កាំងសង្កាំងក្របជាក្របហើយនឹងស្រ័យចំណងស្រ័យអីសូមស្ដាប់ណាពុទ្ធាណៈនិមោធាណៈអក្ករវិវេវេអសុអពុអពិតនៈនិមបតអមឥតែងណរខែងអស់លូកគូមិនធូបមិនមឹងមីដែរហាវគូវិញខាវខាវមឹងមីហនណែលេឌីមួយទៀតអានេះបត់សំដឿនសង្កាំងអានេះសង្កាំងដូចថាសង្កាំងក្របព្រីថាជាក្របបាទអាសលកភៈពុទ្ធសលៈសលិញពីណជាគុណគ្រូអញអាសលៈសលង្កាំងញ៉ាំប៉ុណ្ណឹងឯងហើយបងប្អូនយើងចែកគ្នាតទៅទៀតកុំឲ្យយើងមានការពិសោធន៍ខ្លួនផ្ទាល់ខ្លួនខ្ញុំផ្ទាល់ដែលកាលគេចောင်းទៅសម្រាប់ចោលហ្នឹងពួកបារាតាមទៅរុំនិយាយដែរនៅសម្រាប់ចោលចောင်းយកទៅសម្រាប់ចោលមានតែ3មេហ្នឹងឯងសាថ្មីម្ដងទៀតបងមុននឹងសោតយើងត្រូវនឹកគុណឪពុកម្ដាយយើងមុនហើយបន្តមកសោតតាំងអ្នកមោ3ចប់ជាពពុទ្ធទេដល់ក្រោយមកបាត់យើងចាប់ដើមសោតពុទ្ធានឹងពុទ្ធានឹងមួយចាំធានអសអមួយចាំធានលេចក្នុងច្រឡំអសលកភៈពុទ្ធសលៈសលិញគិញណៈជាគុណគ្រូអញអសលៈសលង្កាំងអានេះសំកាំងក្របណាពុទ្ធានៈនិមោធានៈអក្ករវិវេវេអសុអពុអពតិអបតនៈអានេះពិជាអសលកភៈពុទ្ធសលៈសលិញគិញណៈជាគុណគ្រូអញអសលៈសលង្កាំងនេះក៏ពិជាសំកាំងក្របដែរណាហើយមួយទៀតនេះគឺឡំដល់ចលនចង់ច្រឡំមានតែ3មេហ្នឹងអរគុណចាស់បងប្រុសដាក់នឹងមើលសាកមើលឬ